ម្រាប់ភូនឡាំងកូស៊ីនតែរយៈចុងក្រោយរៀងស្រចុះដោយសារតែចាញ់ញឹកបាទចាញ់ញឹកសម្រាប់កីឡាករភូនឡាំងកូស៊ីនទើបតែ18ឆ្នាំទេហើយរិនដេវីត19ឆ្នាំបាទមកគោក្រហមភូនឡាំងកូស៊ីនមកគោគៀវរិនដេវីតចាំមើលជូតជើងរៀងខ្លួនហើយឆ្វេងស្ដាំពីដៃស្ទួនទាត់មកជើងទៀតទាត់ស្ដាំមកជើងសងវិញរបស់រិនដេវីតហើយឆ្វេងស្ដាំទាត់ស្ដាំមកជើងទៀតបាច់ទឹកចាយធាក់ស្ដាំមកជើងទៀតចូលឡងខ្លួនតបស្នងលបាឃុំតបស្នងមកជើងបាត់ឃុំធាក់ឆ្វេងមកជើងចូលដងខ្លួនជ្រុំទៅទៀតកៃស្នងមួយទៀតឲ្យចាប់ចង្គង់ស្នងមួយចូលចង្កេះទាស់ជើងច្រែងជាប់ប្រហែគ្នានេះតបស្នងចាប់ជើងបានវេងស្នងតបស្នងមកជើងចូលអដេញនេះក្រោមឃ្លៀកខោស្នងមួយអត់ត្រូវទៀតណាពេលចូលដងខ្លួនជង្គង់ហោះតបស្នងមកជើងខោពលឡាំងកូស៊ីនកាត់លបចូលបើកចង្វាក់ជ្រុំជើងជង្គង់ស្នាមមួយជង្គង់ស្នាមសថែមមកស្នាមមួយទៀតផ្ទាស់ជាប់ទៅជ្រុងជង្គង់ស្នាមពុកចោពោះជង្គង់ស្នាមចោពោះមួយពីរជង្គង់ច្រឡឆ្វេងរៀងខ្លួនបាទបាត់ឆ្វេងប៉ះស្មងជើងទាត់ឆ្វេងមកជើងទៀតនេះទាត់ញាប់ឆ្វេងម្ដាយទៀតចាប់ផ្លិចពិនិត្យមើលអសរសង្កលដាក់ជាអសរថាសង្កសីអាយអសរផាមនៅបាត់សង្កសីជាសង្កលជើងទួនវារិនដេវីតកណ្ដាប់ដៃឆ្វេងហើយក៏ទាត់កាន់ថែមបាត់ឆ្វេងមកជើងទៀតពេពេឬក៏ខុនឡាំងកូស៊ីនឈ្មោះដើមភូនឡាំងកូស៊ីនបើយើងមើលទៅវិញដេវីតបងភូនឡាំងកូស៊ីនមួយឆ្នាំទៀតប្រហាក់ប្រហែលគ្នាទាំងព្រមទាំងវិញស្នាមមកជើងដេវីតធាក់កាត់ឆ្វេងពេពេដេញចូលឬក៏ភូនឡាំងកូស៊ីនចូលគាត់ស្នាមមកជើងហើយក៏សងមកជើងទៅវិញពីរិនដេវីតគាត់ស្នាមឲ្យវាយស្នាមស្ទុះអោបគ្រីបក្រាញចង្គង់ភូនឡាំងកូស៊ីនឬក៏ចង្គង់ឲ្យលើផត់ផត់មកបងកុំបចាំកចាប់អូយទៅវិញទៅមកអចេតនាដូចគ្នាដេវីតដេញចូលធាក់មកជើងឆ្វេងទៀតទៅក្រោយសងដាំមកជើងមកវិញកណ្ដាប់ដៃស្ដាំរិនដេវីតកិច្ចផុតបន្តិចពូនឡាំងកូស៊ីនជង្គង់ឆ្វេងឆ្វេងដូចគ្នាឆ្វេងមួយទៅមួយមកមួយជង្គង់ស្ដាំលោកជារិតញែកប្រភេទកីឡាករបុកចូលដូចគ្នាកណ្ដាប់ដៃជង្គង់មកជើងម្នាក់កណ្ដាប់ដៃស្ដាំរិនដេវីតឆ្វេងសងវិញខកដូចគ្នាពូនឡាំងកូស៊ីនញញឹមស្វាគមន៍ត្រូវពីរជើងបីជើងសងស្នាមមួយជើងគាត់ឆ្វេងទៅវិញកណ្ដាប់ដៃស្នាមហែមស្នាមមួយជើងនេះចាប់បានដេញតាមស្នាមរៃភូនឡាំងកូស៊ីនអោបធាក់ឆ្វេងមួយជើងភូនឡាំងកូស៊ីនដេវីតញញឹមដើរចូលគាត់ក្រោមវៃឆ្វេងគាត់ឆ្វេងសងវិញបំផ្លាស់ទីទៀតដាំងឃុំរៀងខ្លួនធាក់កាត់មួយជើងផ្ងាក់មកក្រោយក្រោមឡើងដើរចូលស្នាមរៃភូនឡាំងកូស៊ីនអូជាស្រ័យគ្នាទៅវិញទៅមកជាថ្មីប្រកួតបញ្ចេញស្នៀតគុណខ្មែរដែលបានហាត់រៀនពីគ្រូរៀងខ្លួនមួយកូនសិលលោកគ្រូសានសៅយ៉ាននិងលោកជានីគាសម្រាប់បកគោក្រហមបកគោគ្នាកូនសិលលោកគ្រូស្វាយសកតគាត់តាមចាប់ជើងបានភូនឡាំងកូស៊ីនធ្វើយ៉ាងណាប្រើកណ្ដាប់ដៃខំចុងទឹកពីគាត់ស្នាមខុសសងស្នាមមកជើងវិញត្រូវពីរិនដេវីតលៀនណាតឆ្វេងលើកជើងចាក់សៅជាប់លោកជារិតញែកបឋមដល់ឡុងចិនចំនួន200,000 រៀលបាទទោះជាឡុងចិនចាញ់ក៏ដោយទោះគ្រាន់ឲ្យឡុងចិនហូបបាយស្រូបកន្លះខែបាទវៀនបាទជង្គង់អូយជង្គង់ទៀតគោក្រហមភុនឡាំងកូស៊ីនឡើងបង្គោលខៀវកាឡាខោរិនដេវីតកាក់ឆ្វេងមកជើងចាប់ជប់ក្លេកោជង្គង់រៀងខ្លួនកាច់បវលកាច់បើទោះជង្គង់ទាត់ស្ដាំមកជើងចុះគេទាត់ស្ដាំមិញស្ដាំម្ដាយចូលមុខបែកទឹកចាយពីដៃទាត់ខាងក្រោមមួយទៀតកាច់ឡូវហើយលោកអញ្ញាកណ្ដាប់ឆ្វេងម្ដាយទាត់ស្ដាំមកជើងទៀតចូលទៅស្ដាំម្ដាយទៀតសិតខ្លាំងជង្គង់រៀងខ្លួនចូលដល់ខ្លួនចាប់ជើងបានទាត់ស្ដាំសងស្ដាំថែមមកជើងទៀតអូយល្អមើលមែនតើឆ្វេងម្ដាយចូលមុខទាត់ស្ដាំមកជើងប៉ះស្មងជើងរើអាចចូលមួយមួយទាត់ស្ដាំទាត់ឆ្វេងសងទៅទៀតរិនដេវីតរុលចូលទៅមួយមួយទាត់ស្ដាំលូកស្ដាំម្ដាយទៀតទាត់ឆ្វេងស្ដាំម្ដាយចូលមុខបាយទឹកចាយស្ដាំចូលគុំវិជាទាត់ឆ្វេងឆ្វេងដល់ខ្លួនថែមស្ដាំមួយចូលសៀតផ្កាកែងរុះតាមរៀងខ្លួនលូកស្ដាំស្ដាំឆ្វេងរៀងខ្លួនរិនដេវីតអាចចូលតបស្ដាំគុនឡាំងកូស៊ីនសងស្ដាំរិនដេវីតតបឆ្វេងមកជើងទៀតឃុំតបស្ដាំរៀងខ្លួនអូយជង្គង់ជង្គង់ពីរជង្គង់របស់រិនដេវីតកាច់មកច្រាស់មករិនដេវីតអាចចូលទៅមួយមួយតបស្ដាំលូកស្ដាំមកម្ដាយពីរដៃពីរដៃទប់ទៅវិញចាប់ទឹកទី3អង្គុលឃីវកាលកោរិនដេវីតឈ្នះអង្គុលក្រហមដោយពិន្ទុការគុនគ្រូនេះល្អប្រសើរដូចជំរាបជូនម្ដងហើយបាទគឺថាយឺតសៃទសោងហើយបងប្អូនយើងបាទបងប្អូនយើងដែលកំពុងទស្សនាអ្នកដែលឈ្នះគឺទទួលបានថវិកាតាមរយៈទូរទស្សន៍នឹងគឺមានប្រិមត្តក៏មិនប្រសិទ្ធ
ជើងតាត់ជើងក្រោមក៏រៀងធ្ងន់ដែរភួងឡាំងកូស៊ីនក៏ល្អជង្គង់ដែរហើយការតាត់ក៏គេក៏មិនយ៉ាងដែរកូស៊ីនថយតាត់ជើងក្រោមមួយពេញបុនសិនម៉ាក់ដៃចំបងនៅវិញនៅពេលណាមួយម៉ាក់ដៃនេះរបស់ពេញបុនសិនវាយលើហើយតាត់មកជើងរបស់ភួងឡាំងកូស៊ីនចំឃុំចិញ្ចឹងកដែរតែចំឃុំណាចាប់គ្រាបានភួងឡាំងកូស៊ីនចាប់គ្រាបានបោះជង្គង់ឆ្វេងមួយចំស្រួយល្អណាស់ចាប់បោកផ្ដួលសារព្រួយពេញបុនសិនក៏គេល្អដែរតែហ៊ានប្រហែសអាចនឹងប្រហោងស្លាប់ខ្ពៀនៅលើសង្វៀនហ្នឹងបាទឡប់មិនអត់ខ្ពៀអីលន់ក្រាក់បាទច្បាស់ណាស់របស់ភួងឡាំងកូស៊ីនចាប់ទឹកទី1ទៅហើយយើងទស្សនាការប្រកួតគូទី4ដែលជាគូឯកព្រោះមករយៈនេះរៀងថាវាមិនសូវសុខសប្បាយណាក៏សឹកដូចគ្នាអូយមកដៃទៅមកជើងមកធាក់ឆ្វេងមកជើងទៀតរបស់ភួងឡាំងកូស៊ីនឆ្វេងស្កែងស្ដាំមួយទៀតពេញបុនសិនពេញបុនសិនកាច់បវលពេញបុនសិនអាចគងរបស់ភួងឡាំងកូស៊ីនទឹកស្រាំមកយើងឆ្វេងស្រាំពីដៃកែងមកមួយទៀតអោបជាប់ចុងគួងស្រាំមួយចូលពេញពោះជួងឆ្វេងអូយពេញសាច់ទៅមកកែងរੂកែងរੂហើយក៏កែងរੂទៀតកែងរੂទៀតហើយជួងឆ្វេងសងជប់ធាក់ឆ្វេងយកទឹកស្រាំមកយើងខាងក្រោមអាខ្ទាស់ជើងទឹកខាងក្រោមអត់ព្រមដួលទៀតមិនព្រមដួលហើយជួងឆ្វេងទឹកស្រាំមកយើងចូលចង្កេះចូលចង្កេះធាក់ឆ្វេងមកយើងមកចូលទឹកឆ្វេងជើងពីរជើងចូលទៅគ្រាកជាប់ហើយអ្នកឆ្វេងមិនឲ្យចូលជគងឆ្វេងភួនឡាំងកូស៊ីនឆ្វេងពេជ្របុនសិតជគងឆ្វេងភួនឡាំងកូស៊ីនទីចំក្រោយតុតស្ដាំខាងក្រោមឆ្វេងកែងមួយអូយកែងឆ្វេងកែងស្ដាំកែងស្ដាំអូយ2 3កែងជាប់ជាប់គ្នាកែងឆ្វេងមួយទៀតអូយតុតទៅអត់ដួលទៀតហាតុតស្ដាំមកជុកខៅស្ដាំមួយកែងមួយទៀតវ៉ាវជគងឆ្វេងមួយចូលពោះជគងឆ្វេងមួយទៀតជគងស្ដាំសងបុនសិតតុតស្ដាំខាងក្រោមបុនសិតកែងស្រាំកែងឆ្វេងកែងឆ្វេងវ៉ាវអស់ទាត់ជគងស្រាំភុនឡាំងកូស៊ីនជគងពេញបុនសិតជគងឆ្វេងភុនឡាំងកូស៊ីនតុតឆ្វេងមួយជើងតុតឆ្វេងពីរជើងតុតស្រាំមួយទៀតដេរិចស្រាំមួយដៃកែងមួយទៀតអត់ដល់កែងពេញបុនសិតចូលទៅគ្រាជគងស្រាំមួយណែនណាស់ជគងស្រាំចូលជែកជគងមួយទៀតមួយទៅមួយមកជគងឆ្វេងចូលពោះជគងឆ្វេងមួយទៀតអ្នកឆ្វេងចាប់ទឹកទី2ល្មមបាទឈានមកដល់ទឹកទី2មុននេះគេថាវាយឡើងក៏ក្រៅសង្វៀនហើយបាទឥឡូវចូលមកដល់ទឹកទី3នេះហើបសង្វៀនឬក៏អត់បាទមកជង្គង់របស់ពេជ្របុនសិតពីរជង្គង់របស់ពេជ្របុនសិតសងទៅវិញភួងឡាំងកូស៊ីនអត់ចាំគោដៅល្អទេបោះជង្គង់ទៅវិញទៅមកចាប់គ្រាអញ្ញាកណ្ដាលលោកបើកសំខាន់ញេញេគាត់ជើងក្រោមឆ្វេងមួយទៀតមកជើងនេះអូយបាទមកជើងអីយ៉ាល្អជីវិតដើរចូលភួងឡាំងកូស៊ីនគាត់ឆ្វេងមួយគាត់ឆ្វេងសងពេជ្របុនសិតដើរចូលមកដៃបាយទឹកខ្សែរបស់ពេជ្របុនសិតពិសេសដេញសាស្ទៀងដេញចាប់កូនមន់បាទហើយរត់ផុតពីជ្រុងសង្វៀនមកជើងរបស់ភួងឡាំងកូស៊ីនមកដៃរបស់ពេជ្របុនសិតចាប់គ្រាបោះជង្គង់ណែណាបោះជង្គង់មុនណែណាបោះជង្គង់មុនចុះគង់មុនជង្គង់ជង្គង់ញុលជង្គង់ជើងទាត់ពេជ្របុនសិតថយមកជើងជើងក្រោមនេះគេថាកាប់គុលអស់ចំហលីងរិទ្ធកលាកោភួងឡាំងកូស៊ីនពេជ្របុនសិតនេះបើនិយាយពីការប្រកួតកឡោ54នេះពេជ្របុនសិតហូបសឹងឲ្យអត់តរិនដេវីតមួយពេជ្របុនសិតគាត់ឈ្នះជាយមស្ទះឲ្យនៅជ្រុងនឹងអត់ឲ្យទៅណាឆ្ងាយទេមកជើងរបស់ពេជ្របុនសិតមកជើងឆ្វេងមកជើងឆ្វេងចាប់គ្រាបោះជង្គង់របស់ពេជ្របុនសិតជង្គង់របស់ពេជ្របុនសិតទៀតភួងឡាំងកូស៊ីនកដាលបន្តការប្រកួតជាបន្តមកជើងរបស់ពេជ្របុនសិតបុនសិតថ្ងៃនេះវាអត់សូវលេងដៃព្រោះជើងឯងកែងច្រើនមកជើងរបស់ភួងឡាំងកូស៊ីនចូលគ្រាបក្អមរបស់ពេជ្របុនសិតកុំនៅគៀននឹងច្រើនពេកអើយយមកជើងនេះអាពេជ្របើដល់ដូចមិនសូវស្រួលប្រហែលជើងក្រោមរបស់ភួងឡាំងកូស៊ីនសងវិញមកជើងស្ដាំមកភួងឡាំងកូស៊ីនទាត់ជើងក្រោមរបស់ពេជ្របុនសិតភួងឡាកូស៊ីនជាយមថយថយនេះគេថាថយលីបថៅទៅពេជ្របុនសិតដើរចូលទៀតទាត់មួយម៉ាក់ដៃប៉ប៉េះគុំចំហមកដៃមិញនេះក្រុមហ៊ុនឡាកូស៊ីនឈ្នះកីឡាករបកគោគេដោយពិនទៅ